ើញតោះចូលរៀនវិញជំរាបសួរលោកប៉ាអ្នកម៉ាក់សិស្សនិស្សិតទាំងអស់គ្នាបានរៀបចំខ្លួនហើយនៅជាមួយនឹងការបើកវិសនាការថ្មីជាមួយនឹង promotion តោះចូលរៀនវិញពីហាមេតា VC Optic នេះម៉ងសិស្សនិស្សិតចូលរៀនវិញមានតកូនអីជាមួយ VC Optic យើងមានតកតងអូនប្រទេសសាននៅហាមេតា VC Optic បានផ្តល់ជាមួយនឹង promotion ពិសេសសម្រាប់សិស្សនិស្សិតតែគាត់តែតែងជាមួយនឹងកញ្ចក់ Common Excel 1.56 នឹងទទួលបានជាមួយនឹងដងដែលអកថ្លៃជាមួយនឹងម៉ាក់ហូរ៉ែនម៉ាស្ដាស៊ូអ៊ីអេម៉ាស្ដាស៊ូអ៊ីអេម៉ាស្ដាជូនីជាមួយនឹងម៉ាក់ក្រងដែលចាក់សំជាមួយនឹងសិស្សនិស្សិតនៅអូតូចតូចបន្ថែមជាមួយប្រម៉ូសិនមួយទៀតគឺដែលមានដងបូកនឹងកញ្ចក់គឺមានតម្លៃ$20 25 35ដុល្លារនឹងកាន់តែល្អសម្រាប់សិស្សនិស្សិតដែលប្រើប្រាស់ជាមួយនឹងគ្រឿងឌីជីថលច្រើនក៏មានជាមួយនឹងប្រម៉ូសិនកញ្ចក់High Index ដែលមានការពាក់ Blue Line ជាមួយនឹងប្រភេទដងដែលលក់ដាច់នៅក្នុងហាងគឺ MAC Brand Lollipop ដងនេះគឺមានជា Promotion ទាំងដងទាំងកញ្ចក់គឺតម្លៃត្រឹមតែ $45ទេហើយក៏មានបញ្ចុះតម្លៃ 20% ទៅលើប្រភេទកញ្ចក់ដែលនៅក្នុងហាងផងដែរនឹងការឆ្លងពិសេសមួយទៀតត្រូវការចំណាយចាប់ពី $100 ឡើងទៅនឹងទទួលបានជាមួយនឹងដបទឹកជាមួយនឹងកាបូបទឹកសស្អាតនេះអញ្ចឹងកុំភ្លេចណាចាំដល់ថ្ងៃចូលរៀនវិញហើយកុំភ្លេចមក VC Optic ណាតើយើងចូលរៀនវិញ